ស្នេហ៍បងទៅណាមីមេដងចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសានសមនឹងអូនឡើយបងមិនអាចមើលថែអូនបានមិនមែនព្រួយបងមិនស្រឡាញ់មិនមែនចាំងចេញព្រួយអស់ចិត្តតែវាជាការពិតគ្រួសារបងក្របងចង់ឲ្យអូនបានទៅគេព្រោះគេអាចថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចុះអូនសូមអូនកុំបន្តកុំស្មោះកុំសោះជាមួយរៀមរើបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានស្នេហ៍បងទៅណាមីមេដងចិត្តស្នេហ៍វិញទៅត្រានត្រាបងមិនសានសមនឹងអូនឡើយបងមិនអាចមើលថែអូនកុំសោះជាមួយរៀមរើបងនេះគ្មានបានការមិនអាចបំពេញមុខមាត់អូនបានគេមានលុយចូលស្ដីមានលុយរៀបការជាមួយកូនលយ៉ាងចង់ណែនបងនេះបានត្រឹមតែស្ដាប់ពីម្ដាយអូនទៀតជេយើងមិនគ្នាទេណាបើស្នេហ៍បងទៅណាមីមេដងចិត្តស្នេហ៍វិញទៅត្រានត្រា